បាទនារីអាដាមតែទៅខាងក្នុងមកពីសូកងកំពង់ចាមកងមាសហើយចំណែកឯខាងក្រៅនេះកោះស្ទឹងណាបាទភ្នំស្រុកសេនាធិបតីបារមីតេជោកំពង់ចាមដូចគ្នាម្នាក់នៅកោះស្ទឹងម្នាក់នៅសូកងបាទឥឡូវយើងចាំមើលលេងគ្នាយ៉ាងម៉េចដែរបាទឥឡូវមកឲ្យលបឿនកំពុងតែមកហើយអ្នកកងមាសជាមួយអ្នកកោះស្ទឹងប៉ះគ្នាអត់អីទេនឹងកងមាសបាទគឺជាប់គ្នាហ្នឹងបាទតាមដីនៅក្បែរមាត់ទន្លេហ្នឹងសម្រាប់បងប្អូនខេត្តកំពង់ចាមបាទឥឡូវនារីឧត្តមនេះឯកសណ្ឋានពណ៌លឿងរៀងគេថាចាស់ជាងបន្តិចណាចុងចង្វាពណ៌សចំណែកឯខាងបាទភ្នំស្រុកសេនាធិបតីបារមីតេជោឯណោះឯកសណ្ឋានពណ៌រៀងខ្ចីបន្តិចបាទចុងចង្វានោះពណ៌រៀងផ្ទៃមេឃបាទផ្លេកគេហៅកាប់ស្តាំងណាលឿនមែនតើបាទលឿនពីរនេះគឺលឿនណាស់បាទអូល្អណាស់ណែព្រំសក់គាត់នាំមុខក៏នាំមុខច្រើនបាទខ្សែនារីអាដាមតហើយនារីអាដាមយ៉ាងម៉េចបាទតន់ឬមិនតន់ភ្នំស្រុកសេនាមិនតន់នេះមិនได้ចូលអត់តន់ទេមិនតន់ទេបាទគឺភ្នំស្រុកសេនាធិបតីបារមីតេជោខ្សែទឹកខាងក្រៅដែលទទួលជ័យជំនះបាទបាទអរគុណណាស់បាទទូកនេះគឺទទួលបានការពីឧបត្ថម្ភពីអាដាមហែម